ចាចង់ឃើញចាលេង clay ចាំយូរហើយចាមកតាមសំណុំពរណែបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូ DIY clay បែបនំសែនលោកខែព្រោះដោយសារខែក្រោយនេះគឺដល់ថ្ងៃសែនលោកខែអញ្ចឹងមកធ្វើអីថ្មីថ្មីប្លែកប្លែកជូនបងប្អូនទាំងអស់គ្នាមើលអញ្ចឹងណាតែបើពួក clay នេះយកមកច្នៃធ្វើអត់ពិបាកទេកាច់កង់តាន់តិចតួចទៅគឺបានហើយតែអីដែលសំខាន់គឺលីពណ៌វាច្រើនរៀងស៊ីមួយពណ៌សបន្តិចបងប្អូនពណ៌សរៀងប្រើរៀងច្រើនព្រោះដោយសារតែយើងចង់បានពណ៌ណារៀងស្រាលឬមួយក៏អីគឺយើងត្រូវតែយកពណ៌សមកដាក់ពីលើហើយឬមួយក៏មានទឹកពណ៌ក៏បានដែរយកទឹកពណ៌មកលាយអញ្ចឹងណាដូចពណ៌ផ្កាឈូកស្រានេះអីគឺយកពណ៌ផ្កាឈូកតែបន្តិចគេឲ្យលាយជាមួយនឹងពណ៌សបានចេញបែបនេះមកឆូតចោះឆូតឡើងឲ្យដូចជាផ្កាអញ្ចឹងទៅហើយអាផាត់ផាត់ហ្នឹងគឺជាប្រភេទ color ពណ៌ឬមួយក៏ color ជ្រលក់ទឹកណាបងប្អូនយកមកប្រើមួយគ្នាមកគឺដឹងតែចេញហើយអានេះចូលនំមួយទៀតហើយបងប្អូនអាចធ្វើតាមបានណាឬមួយក៏ស្កប់មើលមួយមួយទៅស្រួលធ្វើកុំភ្លេចធ្វើតាមទាំងអស់គ្នាហើយបើចេញមកស្អាតដូចចាអីកុំភ្លេច comment ប្រាប់វិញផងពួក clay ហ្នឹងវិញក៏មានលក់នៅស្រាមសរង88ដែរបងប្អូនអាចមកទិញដល់ទីតាំងហាងក៏បានឬមួយក៏chat មកកំងនៅក្នុង page ហ្មងក៏បានដែរ។